នមស្ការលោកចៅកបអង្គរានពើញាតិញោមប្រសិរីគ្រប់គ្នាពេលនេះទស្សនវិជ្ជាពេលព្រឹកញោមយប់មិញភ្លៀង2មេភ្លៀង2មេហើយជាម្ដងហើយជាកន្លះម៉ោងអីទេហើយសាប់តែព្រលឹមឡើងនេះត្រីបាត់ចាប់ដើមរើអុកស៊ីសែនពេញចង់ពេញមួយស្រះឃើញព្រលឹមឡើងម៉ោង 7:07 ហើយហើយស្មាននេះថ្ងៃរះប៉ុន្តែមេឃរើភ្លៀងមេឃរើភ្លៀងអ្ហាពពកក្រាស់មែនទែនហើយត្រីឡងចង់អង្វែងបន់ពេញតែស្រះដែលថាខ្វះអុកស៊ីសែនលើហាមាត់ព្រៀតពេញតែស្រះនេះដើររើខ្យល់រើអនុណ្ដែតមួយបាទបើសិនជាថ្ងៃរះមកលឿនអានឹងអត់សូវអីនោះស្ត្រីធំធំស្ត្រីឆ្ពិនស្ត្រីអីហ្នឹងគឺងាយនឹងសន្លប់ងាយនឹងវិញពាន់ជាងគេមើលតែនំចង់ពេញមួយស្រះវារើខ្យល់អុកស៊ីសែនព្រលឹមឡើងមើលព្រលឹមឡើងឆ្នាំមុននោះវាមានភ្លៀងដែរប៉ុន្តែភ្លៀងខ្លាំងបានត្រីពលក៏ងប់អស់ច្រើនហើយបានដាក់រង្ហាត់ទឹកនេះហើយរង្ហាត់ទឹកនេះវាអត់សូវមានត្រីពលទេវាមានទឹកវិលកន្លែងអត់មានរង្ហាត់ទឹកនេះវាវែងវែងវាន់ពលខ្វះអុកស៊ីសែនអឡងបែកមាត់បែកពោះស្គល់ព្រលឹមឡើងនេះអត់ឃើញចាំវាត្រីចង់ពេញមកស្រះហើយត្រីព្រលឹមឡើងងើបហ្នឹងវាអត់ស្រួលខ្លួនណាហើយភិកច្រើនហ្នឹងត្រីមើលខាងនេះឡងឡើងនេះរឿងច្បាស់បដោយថ្ងៃវាឡងតាប់ខ្មៅតាប់លើគ្នាវារើខ្យល់មើលមើលនេះព្រលឹមឡើងមើលដឹងមិនមកទៀតទេចាំមើលស្ថានភាពនៅឆ្នាំមុននោះវាត្រីពលបន្តបីមេឃភ្លៀងហើយងាប់ចុះច្រើនមែនទែននេះប៉ះនេះចាស់ចាំមើលស្ថានភាពទៅមុខទៀត